ហាមឃាត់គេដោយវិចារថាអាត្មាមិនត្រូវការទេមិនហាមឃាត់គេដោយចិត្តមិនតាំងចិត្តថាអាត្មាអញមិនត្រូវការទេបែរជាត្រេកអរវិញមិនហាមឃាត់គេដោយកាយមិនហាមឃាត់គេដោយវិចារហើយទទួលដោយផ្លូវចិត្តគឺចិត្តត្រេកអរនៅមានប្រាក់នោះមិនហាមឃាត់នេះឈ្មោះថាត្រូវអាបត្តិដោយសារមិនហាមឃាត់ឈ្មោះថាត្រេកអរដោយសារក្នុងទីចំពោះមុខគេយកមកតម្កល់ទុកនោះម្យ៉ាងទៀតគេតម្កល់ទុកក្នុងទីដទៃថាអសកស្មឹងឋានេមមៈរញ្ញសវណ្ណតាំងក៏យហាងហោតោទេហោហោតោប្រាក់ខ្ញុំកណានៅផ្ទះនោះចំនួន1000ឬ10000ទៅតាំងក៏យហាងហោតោប្រាក់នោះចូលជារបស់លោកម្ចាស់ចុះលោកនឹងត្រូវហាមឃាត់គេដោយកាយហាមឃាត់គេដោយវិចារហាមឃាត់គេដោយចិត្តកាលបើមិនហាមឃាត់គេដោយកាយដោយវិចារដោយចិត្តទេឈ្មោះថាត្រេកអរប្រាក់នៅឯណានោះសោះហើយយើងត្រូវបាត់ដែរអានេះឈ្មោះថាត្រេកអរនៅមានប្រាក់ដែលគេទុកដាក់ឲ្យក្នុងទីដទៃឯពាក្យថាត្រេកអរក្នុងទីដែលគេទុកដាក់ឲ្យនោះចែកជាពីរដូចនេះអានឹងចំពោះនៅក្នុងវិន័យបិដកក្នុងសិក្ខាបទរបស់ភិក្ខុអានឹងវិន័យបិដកភាគ3នឹងនិយាយពីរូបយៈសិក្ខាបទនេះឲ្យចង់ពាក្យថារែងក្រែងលោមានកិច្ចឯណាបានដែរកិច្ចឯណាបានដែរអត់ទៅទេឲ្យតែហ៊ានទទួលសិក្ខាបទនឹងជាអចតកៈដឹងក៏ដោយមិនដឹងក៏ដោយក៏ឈ្មោះថាទទួលមាសនឹងប្រាក់ហើយកាលពីដើមក៏មានចឹងដែរនៅក្នុងនគររាជគ្រឹះឯណោះពួកប្រជាជនពួកនិមន្តសពមុខមន្ត្រីគេនាំទៅចែកគ្នាថាភិក្ខុសង្ឃគួរកាន់មាសកាន់ប្រាក់បានហើយមានតែម្នាក់នោះគេធ្វើការធំនៅកន្លែងនោះដែរគេថាលោកសង្ឃមិនគួរកាន់មាសប្រាក់ទេគួរតែត្រេកអរចំពោះតែជីវរបានបាត់ទៅណាសនៈទេពួកអ្នកធំធំគេថាកាន់លុយស្រួលមិនពិបាកអីគ្មានទោសពេយអ្វីទេម្នាក់ចូលតកៈហ្នឹងគាត់ជាអ្នកធំដែរគាត់ជាជិតមួយឆ្នាំគេគាត់ទទួលព្រះនៅបណ្ដោយខ្លាចគាត់និយាយនឹងខុសព្រោះគាត់មិនទាន់ដឹងប្រកបទទួលព្រះថាបបិទ្ធព្រះអង្គនៅចម្រើនពួកអ្នកធំធំក្នុងវាំងថាភិក្ខុគួរកាន់មាសប្រាក់បានហើយខ្ញុំណាថាមិនគួរទេភិក្ខុសង្ឃលះបង់មាសនិងប្រាក់បានអស់ហើយហើយខ្ញុំណាភ័យក្រែងលោកខ្ញុំណានេះនិយាយខុសពាក្យដែលព្រះអង្គទ្រង់សម្ដែងហើយឈ្មោះថាខ្ញុំណាតេះដៀលប្រពុតឬតេះដៀលឬក៏ប្រាជ្ញគួរតេះដៀលដល់ខ្ញុំកណានោះយ៉ាងម៉េចដែរព្រះអង្គបានព្រះធម្មនាលចូលកៈហ្នឹងហើយតថាគតមិនបានបញ្ញត្តិមិនបានអនុញ្ញាតឲ្យភិក្ខុស្វែងរកមាសប្រាក់ទេតថាគតហាមទាំងអស់ណានាត្រូវការមាសនិងប្រាក់ដូចជាបុគ្គលដែលត្រូវការស្វែងរកអស់ស្វែងរកអស់ប្រទះស្វែងរកឈើប្រទះអស់ស្វែងរកអស់ប្រទះឈើងាប់មាសប្រាក់នៅដៃណានាកាមគុណ5គួរដល់ដៃនោះកាមគុណ5គួរដល់ដៃណាមាសប្រាក់គួរដល់ដៃនោះសម្រាប់សេចក្តីមកអ្នកចូលចាំជោគចុះតថាគតមិនដែលសម្ដែងដើម្បីឲ្យបុគ្គលណាមួយជាភិក្ខុត្រេកអរនៅមានប្រាក់ដោយបាយណាមួយឡើយបើណាកាន់មានប្រាក់ឧទ្ធមយ៉ាងឧបិនយ៉ាងអបកតៈសុតសាសនាងប្រាសចាកធម៌ប្រាសចាកវិន័យប្រាសចាកពាក្យពីបដៅរបស់សម្មាសម្ពុទ្ធអបកតៈអបកតៈសទ្ធសាសនាមកក្រៅចាកសាសនានឹងពាក្យនេះជាពាក្យធ្ងន់នឹងនៅក្នុងបិដកភាគ11នោះនឹងនិយាយពីប្រាសចាកសាសនាតែនេះយើងពោលទៅតាមព្រះអង្គទ្រង់សម្ដែងហើយអានឹងកន្លែងមួយកន្លែងមួយទៀតដល់ព្រះបរិនិព្វានទៅ100ឆ្នាំនឹងពួកជើងខិលពួកវិជីបុត្រនោះពួកវិជីបុត្រវិជីបុត្រក៏លើកនៅវត្ថុ10យ៉ាងដែលក្រៅចាកធម៌ក្រៅចាកវិន័យគឺចំពោះសិក្ខាបទដែលព្រះអង្គទ្រង់បញ្ញត្តិហើយតាំងពីថ្ងៃជ្រាពីស្នប់ទៅក៏បានរហូតដល់ខាងចុងនោះទទួលមាសនិងប្រាក់ក៏បានបាទនេះចង់យកទៅកន្លែងដែលទទួលមាសប្រាក់ហ្នឹងអានោះក៏ពួកភិក្ខុវិជីបុត្រនោះថ្ងៃមួយជាថ្ងៃអបោសុតគេដាក់ផ្សិលទឹកឲ្យពេញផ្សិលសម្រិតផងដាក់កណ្ដាលអង្គប្រជុំថ្ងៃអបោសុតគេប្រកាសថាសូមឧបាសកឧបាសិកាទាំងឡាយនរណាបូជាប្រសង់ដោយមួយបាតក្តីកន្លះបាតក្តីមួយមាសៈក្តីពីរមាសៈក្តីមួយមាសៈពីរមាសៈក៏បានព្រោះសង្ឃកិច្ចការមានកិច្ចការរវល់ច្រើនដោយការងារច្រើនហើយពេលនោះមានព្រះអរហន្តមួយអង្គនៅកន្លែងនោះកន្លែងនោះប៉ុន្តែកន្លែងនោះពួកចៅអាវាសអត់ដឹងទេព្រោះចៅអាវាសសុទ្ធតែជាបទជនទាំងអស់មានព្រះយសថៈព្រះយសថែនឹងលោកជាព្រះអរហន្តលោកហាម5ថាអ្នកទាំងឡាយមិនត្រូវប្រគេនមាននឹងប្រាក់ដល់ភិក្ខុសង្ឃទេព្រោះព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិហើយគេថាលោកថាដូច្នោះក៏ដោយព្រះសង្ឃនៅតែរឹងទៅទឹងនៅតែឲ្យនៅជ្រះថ្លាបើគេជឿលោកគ្រូសង្ឃលោកគ្រូសង្ឃនឹងថាមិនអីទេគេចេះតែឲ្យគេមិនជឿលោកដល់ព្រឹកឡើងពួកអង្គប្រជុំទាំងអស់គេរាប់ចំនួនភិក្ខុគេចែកលុយគ្នាហើយយសៈនឹងមកប្រជុំគ្នាថាណែយសៈលោកឯងនេះចំណែកលោកឯងណាយសៈថាកណាអត់ត្រូវការចំណែកមាសប្រាក់ទេកណាមិនត្រូវការទេប៉ុណ្ណឹងពួកទាំងអស់នោះខឹងមកដល់មកតែណែលោកឯងណែល្ងាចមិញជេរប្រសក់កុំឲ្យគេជ្រះថ្លាមកពីលោកឯងណាមិនឲ្យគេជ្រះថ្លាលើយើងត្រូវធ្វើបដិសារណីយកម្មដល់លោកលោកត្រូវសុំកម្មាទោសគេទៅណាទៅសុំទៅព្រោះល្ងាចមិញនិយាយខុសទេហើយលោកនោះក៏ថាដែរថាព្រះសម្មាសម្ពុទ្ធ បើធ្វើនរណាមួយធ្វើកម្មបដិសានីយកម្មដល់ភិក្ខុណាមួយត្រូវមានអនុទូតមួយទៅជាមួយផងហើយពួកភិក្ខុនោះក៏ដាក់បដិសានីយកម្មឲ្យព្រះយស័កនោះទៅសុំទោសគេហើយព្រមទាំងឲ្យអនុទូតមួយទៅជាមួយដែរលោកឲ្យទៅជាមួយដើម្បីជាកលឹះមួយដើម្បីដឹងលោកថាម៉េចហ្នឹងដើម្បីមកប្រាប់គ្នាឯងឲ្យដឹងដល់ព្រះយស័កលោកទៅនគរវេសាលីនៅនគរមជីឡៃមជីទៅនគរវេសាលីឡៃមជីលោកទៅលោកប្រកាសសពទាំងអស់បណ្ដោយធម្មនាលោកបាសកអាត្មាសង្ណាដែលជាធរនិយាយថាធរសង្ណាដែលវិន័យនិយាយថាវិន័យបែរជាលន់លឺឡើងថាអាត្មាជាឧបាសកឧបាសិកាដែលមានសទ្ធាឲ្យបាត់ជាអាត្មាទៅវិញមនេះឧបាសកព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិស្ថាប័នដែលមិនឲ្យកាន់មាសប្រាក់នឹងនៅនគររាជគ្រឹះចំពោះនុនភិក្ខុនោះនគរឧបនុនឧបនុនជាអ្នកកាន់មាសប្រាក់មុនដំបូងនោះឧបនុនជើងខិលមុនដំបូងឧបនុនហ្នឹងពួកលោកទៅឆាន់ផ្ទះមួយជាឧបថាតែទៅគេត្រូវប្រគិនចង្ហាន់នេះព្រលឹមឡើងដល់ពេលនោះពេលល្ងាចផ្ទះឧបាសកនោះគេបានសាច់មួយដុំដល់ពិសេសមកគេចែកគ្នាហូបទៅទុកចំណិតមួយដុំទុកប្រគិនលោកព្រះទពព្រះព្រះឧបនុននឹងដល់ព្រលឹមឡើងដល់ភ្លឺមិនតាន់កូនមកយំល្អៃល្អជាម៉ែសាច់ម៉ែសាច់បានប្តីអនុញ្ញាតឲ្យប្រពន្ធថាឲ្យកូនហូបចុកទាំងអស់គ្នាទៅកុំឲ្យយំចាំលោកមកយើងរកសាច់ទៀតគាត់តែប៉ុណ្ណឹងផុតអស់ភ្លាមលោកមកដល់ភ្លាមមកដល់បានទូលលោកថាលោកម្ចាស់កណាមានសាច់ពីល្ងាចដែរទុកឲ្យលោកម្ចាស់មកចំណែកតែកូនមកយំពេកអស់ឲ្យម៉ែវាឲ្យហូបអត់ទៅឥឡូវចាំណាទៅទិញក្រោយទិញមកគេលោកម្ចាស់ទៀតលោកអញ្ចឹងឲ្យប្រាក់មកអាត្មាមកអានេះជើងខិលចេញអញ្ចឹងមកដល់មកឲ្យប្រាក់មកអាត្មាបដោយមកគេក៏ឲ្យទៅឲ្យទៅលោកក៏ចុះបាត់ទៅចុះបាត់ទៅនឹងគ្មានអាណាទេទៀតគឺម្ចាស់អ្នកឲ្យនឹងទេដៀលអូកូនចៅសំណាក់សក្យបុត្រហ្នឹងមិនសមបើទទួលមាននឹងប្រាក់ដូចជាប្រសក់ដូចជាប្រសក់អ្នកបរិភោគកម្មសោះហ្មងមិនពូលតែឯងពូលឲ្យលឺដល់ភិក្ខុណាដែលបានក៏លឺដែរដល់លឺដែរហ្នឹងនាំពាក្យលឺដែរហ្នឹងទទួលព្រះបានព្រះអង្គទ្រង់ហៅទទួលនួននួនថាកាន់មែនព្រះបញ្ញត្តិទៅបញ្ញត្តិពាក្យថាយោវណ្ណភិក្ខុជាទរូបរចតាំងអកិនហយវាអកិនហបាយវាមនុស្សតាំងវាសាជាយៈនេះសកយ៉ាងបាជាយ៉ាងនេះពាក្យដែលទ្រង់បញ្ញត្តិចំពោះឧបនន្ទភិក្ខុនៅនគររាជក្រឹសព្រមទាំងដែលព្រះអង្គទ្រង់សម្ដែងនៅនគរសាវត្ថីដែលសម្ដែងប្រាប់ពួកភិក្ខុធម្មនាភិក្ខុទាំងឡាយក្នុងសាសនានេះព្រះអាទិត្យព្រះច័ន្ទព្រះអង្គសម្ដែងអំពីព្រះអាទិត្យព្រះច័ន្ទដែលអាប់អួរទៅដោយរស្មីអាប់អួរទៅវិញនោះដោយហេតុ4យ៉ាងគឺ1អភៈពពកបាំងរស្មីមិនមានពលឺមិនមានរស្មីទី2មហិកាចុះអាប់ព្រះអាទិត្យក៏អត់មានពលឺអត់មានរស្មីដែរហើយទី3រជុធូមៈនឹងផ្សែងទូលីហុយខ្លាំងឡើងក៏មិនមានពលឺព្រះអាទិត្យដែរហើយទី4នោះរាហូបាំងចាប់ព្រះអាទិត្យនោះរាហូចាំព្រះអាទិត្យប្រច័នមានពលឺរស្មីយ៉ាងណាក៏ដោយតែរាហូបាំងហើយបើអន់ពលឺអន់រស្មីធម្មយាមិកុទាំងឡាយយ៉ាងណាមិញសាសនារបស់រសាគុតដែលអាប់អោនមិនមានពលឺមិនមានរស្មីមិនរុងរឿងដោយហេតុ4យ៉ាងដែរដោយយើងដែរហ្នឹងនិយាយពីលុយយើងទៀតដែរថាទី1ភិក្ខុណាផឹកសារាមេរ័យអានឹងអាប់អោនសាសនា1ទី2មេតនំបដិសីវតិសែមេធនធម្ម1ទី3ជាទរូបតាញ់ជាទរូបរិយតាំងបដិកណ្ហាតិទទួលមាសប្រាក់1ទី4មិច្ឆាជីវិតជីវិតាំងកបេតិប្រព្រឹត្តមិច្ឆាជីវៈប្រោះព្រំអាគមគេថាអ៊ំអាមទីលេខឆ្នោតមកចប់ទាំងអស់មានចម្លៃសាសនាមាន4នាំឲ្យមិនមានពលឺមិនមានរស្មីក្នុងសាសនាក៏យ៉ាងនោះដែរព្រមទាំងលោកលើកក្នុងសង្កេយនាទី13ដែលមានរឿងក្នុងនគររាជក្រឹសដែលខ្ញុំបានលើកឡើងខាងដើមនិយាយទាំងអស់នោះប្រាប់ឧបាសកនៅនគរវេសាលីឧបាសកទាំងអស់នោះក៏គេលន់មាត់ថាសូមលោកម្ចាស់គង់នៅទីកន្លែងនេះហើយលោកទាំងអស់មិនមែនជាអ្នកបួសក្នុងសាសនាទេសំណាក់សក្យបុត្រមានតែលោកម្ចាស់មួយអង្គឯងសូមម្ចាស់គង់នៅនគរវេសាលីនេះដើម្បីយើងខ្ញុំទាំងឡាយនឹងឧបត្ថម្ភដោយបច្ច័យ4គឺជាវមិនបាត់សេនាសនៈភេសជ្ជៈដល់លោកម្ចាស់ថាប៉ុណ្ណឹងក៏លោកនិមន្តមកដល់មកប៉ុណ្ណឹងមកពួកបច្ចីបុត្រនៅវត្តហ្នឹងណាសួរថាលោកទូថាម៉េចហ្នឹងឲ្យទៅសុំទោសគេយ៉ាងម៉េចដែរវ៉ៃយ៉ាងម៉េចដែរម៉េចពួកអ្នកស្រុកគេស្កោលទោសយើងថាពួកយើងមិនមែនសំណាក់ទេសំណាក់សក្យបុត្រមានតែព្រះយុស័កតែមួយហ្នឹងទេនេះខឹងមកដល់នាំអ្នកខឹងចោតលោកអត់ដើម្បីធ្វើលើកវត្តដល់លោកដល់ប្រជុំគ្នាអត់លើកវត្តមកហោះវឹងហោះវឹងភ័យប្រឡយយ៉ាងម៉េចមានបទជនឯណាប្ររហនផងបានលោកហោះទៅប្រជុំនគរដតីទៀតរកស្វែងរកលោកដែលជាអ្នកត្រឹមត្រូវដើម្បីសង្កេយនារងាប់ពាក្យនឹងចោលចេញកុំមានទៀតអាហ្នឹងរឿងរ៉ាវដែលកាន់មាសប្រាក់នឹងកន្លងមក100ឆ្នាំទៅហើយឥឡូវសរុបស្អីមក កលឹះណាដែលកាន់មាសប្រាក់ដោយបាយអត់មានទេឥឡូវខ្ញុំកណានិយាយដើម្បីបញ្ជាក់ឲ្យឃើញច្បាស់ថាហើយកលឹះណាដែលបានព្រោះជាតិរូបៈជាតិរូបៈរចតៈមាសនិងប្រាក់ពាក្យថាមាសបានដល់សវណ្ណៈបណ្ណោពណ៌សម្បុរដូចជាមាសគឺសម្បុរព្រះសម្មាសម្ពុទ្ធគឺមាសសុទ្ធបានដល់មាសសុទ្ធមួយយ៉ាងរចតៈជាតិរូបៈរចតៈប្រាក់អាម៉េចហៅប្រាក់របស់ណាដែលធ្វើដោយលោហៈក្តីមាសៈធ្វើដោយឈើក្តីកាត់ថុកាត់ហៈមាសកៈធ្វើដោយជារូបមាសកៈធ្វើដោយឈើក្តីចតុមាសកៈធ្វើដោយជ័រក្តីយេវោហារាំងកឆន្តិធ្វើដោយស្អីក៏ដោយឲ្យតែកចាយមាសដូរជួសមាសនឹងប្រាក់បានឈ្មោះថាប្រាក់ទាំងអស់ឃើញទាំងអស់ហើយនេះសូមជ្រាបថាគ្មានកិច្ចអ្វីកាន់กระดาษទេមានប្រាក់អីក៏ដោយឲ្យតែប្រើជួសមាសប្រាក់បានអត់ទាំងអស់នេះសរុបសេចក្តីម្ដងមានកិច្ចដែរដែលពាក្យសួរថាអញ្ចឹងមានកលឹះអ្វីដើម្បីស្រួលដែរមានដែរឥឡូវមានមួយទៀតស្រួលលោកអត់កាន់លុយទេប្រើបានគេបវរណាគេវរណាដោយត្រឹមត្រូវគេវរណាថាមៃហង្ហត្ថេវិសេចតារោបច្ចយេព្រះពុញ្ញតៈមាសប្រាក់នៅដៃខ្ញុំកណាចំនួន10000ប្រមាណប្រថាទៅលោកម្ចាស់ប្រើប្រាស់សូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4នេះដែលពាក្យកិច្ចកិច្ចមានដូច្នេះមិនថាមាសប្រាក់នៅខ្ញុំកណា1000រៀល2000រៀល10000រៀលសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4ថាត្រឹមត្រូវដូច្នេះហើយយកទៅដាក់កប៉ៅលោកក៏ដោយអានឹងខុសដដែលអានឹងកុំឲ្យថាថាដូច្នោះទៅធ្វើមែនគឺនិយាយពាក្យសច្ចៈមែនមាសនៅមាសប្រាក់នៅដៃខ្ញុំកណាចំនួនប៉ុណ្ណេះនឹងដងថាដងថាម៉ៃហាំងហាត់ទេពវិសតិប្រាក់មាសនៅដៃខ្ញុំកណាចំនួនប៉ុណ្ណេះម៉ឺនសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4នេះដែលពាក្យត្រឹមត្រូវនេះដែលធ្វើគួរកបយៈធ្វើដូច្នេះគួរគួរនោះគឺគួរមែនកុំឲ្យយកដាក់កប៉ៅណាតែដាក់កប៉ៅខុសទៀតបណ្ដាចាខ្លះខ្ញុំធ្លាប់ឃើញធ្លាប់ឃើញធ្លាប់ឃើញផងឬផងឃើញផងប្រវត្តិណាត្រឹមត្រូវផ្លេចដាក់កប៉ៅក៏ដោយអានឹងវាធ្វើអត់ស្រួលទេមិនមែនកិច្ចទេមិនមែនកិច្ចថាប្រវត្តិណាត្រឹមត្រូវជាកិច្ចទេអានឹងបញ្ហាដែលលោកអ្នកដែលសួរនោះមិនមែនធ្វើកិច្ចថាប្រវត្តិណាត្រឹមត្រូវហើយលោកកាន់បានសម្គាល់ថាជាបច្ច័យ4អត់មានសម្គាល់បានទេសិនតែប្រាក់នៅដៃនរណានៅនោះមែនលោកត្រូវការអ្វីទៅសុំរបស់ដែលគួរមកនឹងមួយទៀតប្រាក់នៅដៃកបយកាលកៈដែលកបយកាលកានងហត្ថេវិសេចតរោបយេពុញ្ញថាមាសប្រាក់នៅដៃកបយកាលកៈចំនួនប៉ុណ្ណេះម៉ឺនសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4នេះក៏គួរតែថាកិច្ចដ៏គួរត្រូវធ្វើដូច្នេះបើធ្វើដូច្នេះធ្វើដូច្នេះមែនបើដោយមិនមែនថាតបត់ទេបើប្រាក់ណាមួយដូចជាលោកទេសនាបវរណាថាបងប្អូនញាតិមិត្តយើងទាំងអស់ប្រកាសខាងដើមយើងចាប់កុសល1រៀល2រៀល100 200ទៅបានប៉ុណ្ណេះម៉ឺនម្ចាស់បុណ្យបានចំនួនប៉ុណ្ណេះម៉ឺនទៀតបូករួមចំនួន100000 20000ប្រាក់មាសនោះប្រាក់នោះនៅដៃលោកអាចារ្យឈ្មោះនេះសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4នេះពាក្យដែលគួរប្រើប្រាស់បានគួរប្រើប្រាស់បានគឺនៅគេមែនណាបើយើងត្រូវការអ្វីទៅសុំគេទៅបើថាចង់3ដកសួរគេទៅប្រហែលម៉ឺនល្មមដល់3ដកមកចប់អាត្មាត្រូវការ3ដកមកចប់ទៅនឹងបើប្រាក់ដល់10000សែនទៅនោះបើប្រាក់ទិញទួចល្មមដែរគេប្រាប់ឲ្យដឹងដើម្បីយើងសុំគេងាយគេប្រាប់ថានៅដៃខ្ញុំណានៅដៃកបយកាលកៈ10000ណាទេសនាមិញនេះណាហើយសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4អានឹងបើប្រាក់ប្រហែលយើងសុំតាមតម្លៃចុះបើប្រាក់ទិញទួចយើងសុំចំពោះមួយថ្លៃមួយថ្លៃណាបានដឹងប្រាក់ដើម្បីដឹងនឹងសុំចំនួនរបស់នោះត្រូវទៅតាមតម្លៃប្រាក់នោះបើប្រវត្តិណាមិនចេញឈ្មោះមិនចេញឈ្មោះប្រាក់ទេពិបាកលោកប្រើប្រាស់ណាដូចថាប្រវត្តិណាធ្វើបុណ្យទានអ្វីមកណាមួយក៏ដោយប្រាក់នៅដៃលោកអាចារ្យប៉ុណ្ណេះម៉ឺនមួយអង្គសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4កុំឲ្យថាប្រាក់នៅដៃលោកអាចារ្យសូមលោកម្ចាស់ប្រើប្រាស់បច្ច័យ4ប្រាក់នៅដៃលោកអាចារ្យចុះបើប្រាក់4 500លោកទៅសុំចំពោះមួយថ្លៃមិនបានគាត់ប្រាក់ថាឲ្យចំចំទៅព្រោះវិន័យថាចំចុះមិនដៃទេកុំឲ្យថាប្រគិនមកខុសឥឡូវចាប់ចំណុចដែលលោកអាចារ្យដែលអស់លោកដែលសួរអំពីបញ្ហាដែលថាមានកិច្ចអ្វីដែលធ្វើគួរគួរមានតែការដូចខ្ញុំលើកឡើងដូច្នេះប្រាក់នៅដៃខ្ញុំណាមួយយ៉ាងប្រាក់នៅដៃលោកអាចារ្យមួយយ៉ាងសូមលោកម្ចាស់ប្រើប្រាស់បច្ច័យតែមួយយ៉ាងនេះបញ្ហាដែលលោកអាចារ្យសួរខ្ញុំសូមសរុបសេចក្តីបញ្ចប់ប៉ុណ្ណេះសូមជ្រាបខ្ញុំនឹកឃើញបញ្ហាបន្ថែមពីរឿងប្រាក់ហ្នឹងនៅឧទាហរណ៍មកថាភិក្ខុមួយអង្គទេយុនឹងបានបវរណាប្រាក់ដើម្បីឲ្យលោកប្រើប្រាស់នៅបច្ច័យ4ហ្នឹងទុកដាក់នៅការិកកបិយៈក៏ប៉ុន្តែមានតែ10000ឬ10000រៀលទេដល់តែលោកទៅសុំអំពីបច្ច័យ4លោកសុំដូចលោកតាមានប្រសាសន៍មិញថាអាត្មា ត្រូវការជ័យវរមួយដល់អញ្ចឹងទៅជ័យវរវាតម្លៃរហូតដល់3 4ម៉ឺនរៀលប្រាក់លោកដែលគេបវរណាហ្នឹងបច្ច័យ4ហ្នឹងមានតែ10000រៀលទេដល់លោកទៅសុំជ័យវរមួយហ្នឹងជ័យវរហ្នឹងរហូតទៅដល់40000រៀលហើយអ្នកដែលកាន់ប្រាក់លោកហ្នឹងក៏យកប្រាក់ខ្លួនឯងនឹងឯងទៅចូលប្រគ្រប់បានជ័យវរហើយយកជ័យវរមកប្រគេនលោកជ័យវរហ្នឹងតើជានិស្សគីដែរទេលោកតាសូមឲ្យលោកតាជួយបញ្ជាក់កន្លែងហ្នឹងបន្តិចផងបាទឥឡូវហ្នឹងបានខ្ញុំកណាបានលើកឡើងថាចេញប្រាក់ឲ្យមុនដើម្បីសម្រួលដល់លោកអាចារ្យផងសម្រួលដល់ព្រះសង្ឃដែលព្រះអង្គត្រូវការផងតែលោកព្រះអង្គជើងខិលអញ្ចឹងដឹង10000ទេសូមជពោមួយត្រៃអានឹងលោកគ្រូលើកឡើងថាដល់40000របស់នោះមានតែ10000ចុះបើលោកដឹងប្រកាសថារបស់10000មិនអាចបានទេហើយចេះតែសុំទៅសុំទៅបើជនអ្នកកាន់ប្រាក់នោះជាញាតិជាមិត្តរបស់លោកឬជនធ្លាប់ប្រវត្តិណាបើកសិទ្ធលោកមកហើយលោកអាចសុំបានចុះបើជននោះមិនមែនប្រវត្តិណាទេមិនមែនជាញាតិទេគ្រាន់តែទទួលជាវិយេបច្ចៈប៉ុណ្ណោះបើសុំលឺដឹងថាអញសុំពីជនមិនមែនញាតិតែបានជាជីវមកកាត់និស្សកិយបាចរិយៈដែលសុំជនមិនមែនញាតិមិនមែនវណ្ណាកាត់អបត្តិបាចរិយៈដោយរបស់នោះជានិស្សកិយៈនឹងសុំជីវរបស់ជនមិនមែនជាញាតិនឹងកាត់ទោសលោកដោយសារដឹងប្រកាសថា10000ប្រមាណរយពុតងូតមួយបែបប្រមាណផងនេះដឹងថា10000មិនបានទេតែអញសុំជីវមួយក៏ដោយបើសុំនោះគឺប្រកាសឲ្យបានជីវឬក៏សង្ក្តីទៅបើសុំរបស់នោះដឹងថារបស់នោះមិនបានប្រកាសដឹងប្រកាសដូច្នេះហើយហើយសុំបានមកជីវនោះកាត់តម្លៃទៅរបស់ណាដែលល្មម10000ប្រមាណអានឹងមិនជាទោសទេរបស់ណាដែលលើសប្រមាណបានជីវនោះជីវនោះជានិស្សកិយៈវិខុត្របានបាចរិយៈឯការសុំរបស់គេនេះវិខុសុំអ្នកដទៃមិនបានទេបច្ច័យ4បើចង្ហាន់មិនបានយើងសុំជនមិនមែនញាតិមិនមែនវណ្ណាត្រាបាត់ប្រកបបើសុំជីវនេះជនមិនមែនញាតិមិនមែនប្រវណ្ណាត្រូវនិស្សកិយៈបាចរិយៈនេះវាផ្សេងគ្នាដោយវត្ថុភេសជ្ជៈណាអារបស់ណាដែលមានតម្លៃច្រើនបើដូចសេនាសនៈទាំងអស់ធូរវិញទេសេនាសនៈទាំងអស់ត្រូវបាត់ប្រកបទេនឹងសុំលេសេនាសនៈអាត្មាសុំគាត់មួយបើហ៊ានសុំដូច្នេះជនមិនមែនញាតិមិនមែនប្រវត្តិណាទេហើយលោកណានិយាយឲ្យគេធ្វើឲ្យសុំដូច្នេះត្រូវបាត់ប្រកបថ្លៃជាងគេបំផុតត្រង់ចៃវរៈជីវរហ្នឹងថ្លៃថ្លៃតម្លៃថ្លៃដល់បាចរិយាបាចរិយាដែលញ៉ាំងកុសលធម៌ធ្លាក់ចុះអស់ក៏ដោយអាហ្នឹងសូមជ្រាបដែលមានប៉ុណ្ណេះយើងសុំប៉ុណ្ណោះដើម្បីឲ្យបានជីវរអាហ្នឹងជានិស្សកិយៈបើសុំភេសជ្ជៈទេរបស់ណាដល់10000យើងសុំឲ្យច្រើនហួសឯរបស់ដែលលើសពីនោះទៅជាភេសជ្ជៈទេអានឹងកាត់អាបត្តិប្រកបទេបើសេនាសនៈកាត់ប្រកបដែរចៃវរៈជីវរអានឹងមកកាត់និស្សកិយៈបាចរិយៈជនមិនញាតិមិនវណ្ណានឹងសូមជ្រាបអំពីរឿងដែលសុំលើសនោះបាទឥឡូវមានសំណួរមួយទៀតទី3សូមអភ័យទោសលោកតាលោកយាយទៅបង្ហើយសំណួរគាត់តែសំណួរនេះគាត់ចង់សួរថាត្រង់រឿងរ៉ាវនៃអីសបៈគេតែងតែនិយាយគ្នាថាកូនប្រុសដើមទ្រូង5ហាត់តើសំដៅទៅលើអ្វីដែលតែងតែនាំគ្នានិយាយថាកូនប្រុសដើមទ្រូង5ហាត់ហ្នឹងហើយគាត់នេះវាគាត់វាស់មើលទៅឃើញវាមិនបាន5ហាត់សោះហើយយើងតែនិយាយថាកូនប្រុសដើមទ្រូង5ហាត់ហើយឯងខ្លាចអីហ្នឹងច្រើននាំគ្នានិយាយអញ្ចឹងហើយលោកតាយល់ដែរកូនប្រុសដើមទ្រូង5ហាត់ខ្ញុំអត់ចេះទេណាជូនលោកតាទេខ្ញុំអត់ចេះដែរអញ្ចឹងសូមយ៉ាងម៉េចលោកគ្រូខ្ញុំអត់ចេះទេសូមជូនលោកគ្រូបើលោកគ្រូបើធ្វើចេះដែរយ៉ាងម៉េចអានេះបញ្ហានេះលោកគ្រូថាអត់ចេះដែរខ្ញុំក៏អត់ចេះដែរអត់ចេះដែរទាំងអស់គ្នានឹងសូមទុកប៉ុណ្ណឹងចុះបញ្ហាអ្នកដែលសួរនឹងសូមចាំលោកអ្នកប្រាជ្ញណាដែលអាចដោះស្រាយបានព្រោះខ្ញុំអត់ចេះទេប៉ុណ្ណឹងនឹងសូមបញ្ចប់បញ្ហានឹងប៉ុណ្ណឹងលោកគ្រូណាគឺការសតិដួងនោះលោកបានបដិថាអកុសលចិត្ត2មហាកុសលចិត្ត8និងមហាកិរិយាចិត្ត8និងអភិញ្ញាចិត្ត2និងកិរិយាមโนវិញ្ញាណធាតុដែលប្រកបដោយឧបេក្ខាមួយនិងប្រកបដោយកោណមួយចិត្តទាំងការសតិដួងឯងដែលអាចធ្វើឲ្យធំតែជាពូនៅក្នុងព្រះសាសនា ចិត្ត12មហាកុសលចិត្ត8គឺថាអត់ឆ្ងល់តែប៉ុន្តែឆ្ងល់ទៅត្រង់អភិញ្ញាចិត្តហើយនឹងណែអហេតុកកិរិយាមនោវិជ្ជាចិត្តដែលជាឧបេក្ខាឬក៏ការប្រកបដោយសោមនស្សណាហើយចូលមកគ្រូពីយល់ពីចិត្តដែលជាមហាកិរិយាក៏ទៅជាអត្តតាមានមានកិរិយាខាងហើយក៏មានគ្រូថាអទុជាយល់ដល់កន្លែងហ្នឹងបើតាមខ្ញុំបកណាខ្ញុំបាទយល់ទៅឃើញថាចិត្តទាំងអស់នោះសិតតែធ្វើជាវិនកិច្ចសម្រាប់ញ៉ាំងឲ្យកាយវិញ្ញាតឬក៏វិជ័យវិញ្ញាតនឹងឯងសម្រាប់ទៅបានគឺថាញ៉ាំងកាយទ្វេហើយនឹងវិជ័យទ្វេនឹងឲ្យទៅជាកម្មនឹងឯងបានដូច្នេះទៅអាចទៅជាអបត្តិបានឧទាហរណ៍ដូចជាអភិញ្ញាចិត្តអីព្រះគុណម្ចាស់អភិញ្ញានៅក្នុងអភិញ្ញារវិថីមានតែមួយខណៈទេដូចចក្ខុវិញ្ញាណចឹងឯងកើតមួយខណៈរលត់ភ្លឹបទៅតែម្ដងដូចជាសោតាបតិមេអីក៏អញ្ចឹងគឺថាក្នុងមគ្គវិថីគឺសោតាបតិមេសកតិគេនិមេអនាគេនិមេនិងរហត្តមេកើតមួយខណៈរលត់ព្រឹបតែម្ដងហើយអភិញ្ញានឹងក៏អញ្ចឹងអភិញ្ញាចិត្តនឹងគឺកើតមួយខណៈក៏ប៉ុន្តែមានផលនៃអភិញ្ញាគឺកាមាវចរៈចិត្តនឹងឯងព្រោះចាស់ចង់ហោះក៏ហោះទៅខំជ្រែកក៏ជ្រែកទៅដូចជាព្រះអង្គហាមភិក្ខុទាំងឡាយកុំឲ្យធ្វើនៅបដិហាអញ្ចឹងព្រោះចាស់អិទ្ធិវិធីអញ្ចឹងអានឹងនឹងសតិទិននឹងអភិញ្ញាបើភិក្ខុណាហ៊ានធ្វើត្រូវអាបត្តិនឹងបានជាតតិននឹងអភិញ្ញានឹងវាសម្រេចហើយទៅជាកាយកម្មវិច័យកម្មនឹងឯងក៏ប៉ុន្តែមិនមែនអភិញ្ញាចិត្តទេព្រោះគុណម្ចាស់អភិញ្ញាចិត្តនឹងគឺកើតមួយខណៈរលត់ទេក៏ប៉ុន្តែអានិសង្សនៃអភិញ្ញានឹងគឺកាមាវចរៈចិត្តក៏ប៉ុន្តែមិនបានពោលកាមាវចរៈចិត្តទេគឺពោលសំដៅយកអភិញ្ញាចិត្តនឹងតែម្ដងមិនចឹងលោកតាណាមានមានមានព្រះអង្គលោកហាមដូចជាព្រះអង្គពីរអង្គណាដែលដែលនាំភ្នំមកហោះមកទាំងមកលើអាកាសលោកតាជួយបញ្ជាក់កន្លែងនៅមើលអង្គណាជាអ្នកលក្ខណៈលក្ខណៈខែមុខលៀនណាមុខលៀននឹងលក្ខណៈខែដែលឲ្យទៅយកបានហ្នឹងលោកយកភ្នំសិនហ្នឹងដែលថាសម្ដែងរិទ្ធត្រូវបាននោះនេះចំពោះដែលរិទ្ធដែលជាអភិញ្ញាចិត្តនេះដែលលោកគ្រូលើកឡើងឡើងលើកឡើងឡើងលើកឡើងហើយអភិញ្ញាចិត្តជាផលអភិញ្ញាជាខាងដើមឯផលចេញមកទៅជារិទ្ធរិទ្ធជារិទ្ធរបស់បរិជនតែបើចេញមកវាអភិញ្ញាចិត្តមកហើយកាត់ថាអភិញ្ញាបើសម្ដែងរិទ្ធកាត់ថាសម្ដែងរិទ្ធត្រូវអាបត្តិប្រកបព្រោះព្រះអង្គមិនតែចង់ឲ្យអួតបានបានក៏ពេលនោះលោកបានគិតគូរពីរឿងអាបត្តិអីព្រោះព្រះមិនសំបញ្ញត្តិបើលោកសោកសៅដល់ពាក្យថាសេដ្ឋីម្នាក់នេះគេចង់ដឹងព្រះអរហន្តក្នុងលោកតែមានឬអត់មួយអពួកអាចែក៏ថាអញ្ញាអរហន្តដែរនោះគេចង់ពិសោធន៍មែនបណ្ដោយទៅនោះដាក់ចងសីខ្ពស់សម្រាប់7ដើមដើម្បីរកអរហន្តមែនអញ្ចឹងដល់ថ្ងៃទី7ថ្ងៃហ្នឹងទៅហើយគ្មានឮស្នូថាលោកណាហោះបានគេថាអញ្ចឹងសូននេះក្នុងសាសនាទាំងមូលអត់មានអរហន្តឯណាមួយនេះអាចែវាសត្វតែហាមឃាត់ទាំងអស់រៀបអរហោះវាហាមគ្នាវាស្រេចអញរៀបហោះឯងទៅឃាត់អញសពរបស់ប៉ុណ្ណឹងចាំហោះអីឲ្យគេឲ្យមកធ្វើយ៉ាងណាក៏គេមិនព្រមដែរឥឡូវថ្ងៃទី7អត់ហើយដល់លោកដឹងអញ្ចឹងលោកនឹកអាមកធំដល់សាសនាកុំឲ្យគេថាសាសនាព្រះជាស្រីនោះក៏អន់ម្លេះបានជាលោកហោះយកទៅនោះប្រាប់សារិបុត្រប្រាប់មុខលៀនមុខលៀនថាលោកឯងចូលយកចោះបានលក្ខណៈថែលោកហោះទៅហោះទៅបានដឹងល្អៃល្អប់ដល់ព្រះហ្នឹងចុះដល់ហោះចេញវិញបានបាតបានបាយចង្ហាន់ពួកណាស្រុកវាស្រែកហ៊ូពីក្រោយអស់ចាណាស់ព្រះព្រះលក្ខណៈថែលោកសម្ដែងរិនបានព្រះអង្គឮស្នូសួរព្រះអនន្តថាមកពីព្រះអនន្តសម្ដែងអព្រះព្រះសួរព្រះអនន្តថាមកពីលក្ខណៈថែលោកសម្ដែងរិនបានជាមនុស្សឈូឆមកបានព្រះហៅប្រជុំសួរទៅមែនមែនបញ្ញត្តិមែនទៅកុំឲ្យសម្ដែងរិននិងអភិញ្ញាចិត្តនោះបើរិទ្ធនឹងកើតមកអភិញ្ញាបានលោកណាសម្ដែងកាត់អបត្តិកតហើយម្យ៉ាងទៀតកុសលចិត្តសំបីជាកាមាវចរៈក៏ដោយដោយកាមាចរៈដោយលោកម្ចាស់ណាមួយជ្រះថ្លាអញនាំគ្នាបោចស្មៅជាព្រៅអីកាប់ដីណាក្បែរព្រះសធុប្រចេតដីដើម្បីសម្អាតឲ្យស្អាតចិត្តជាកុសលសតតែអាបត្តិដែរនឹងចិត្តជាកាមាចរៈអាបត្តិដែរណាហើយនឹងចិត្តជាកុសលត្រូវអាបត្តិ ចិត្តជាកណ្ដាលកណ្ដាលក៏ត្រូវបាត់ព្រោះបណ្ដាលចិត្តជាកុសលក្តីអកុសលក្តីត្រូវបាត់ទាំងអស់មិនមែនថាអាបត្តិនឹងចិត្តជាអកុសលបានអាបត្តិចិត្តជាកុសលក៏ត្រូវដែរឲ្យតែព្រះអង្គទ្រង់បញ្ញត្តិហើយម្ល៉េះហើយបានជារឿងខាងអភិធម្មនិងវិន័យត្រូវស្របគ្នាបើចិត្តខាងអភិធម្មចិត្តកើតឡើងជាគណៈចិត្តមួយបាបទៅហើយប៉ុន្តែវិន័យមិនទាន់បាបក៏មានដែរដូចជាចិត្តគិតទៅរកអារម្មណ៍ណាមួយដែលជាអកុសលមនោទ្វារេបណៈអបតិណដ្ឋិនិមៈអាបត្តិមិនដែលត្រូវតាមផ្លូវចិត្តទេសូម្បីចិត្តគិតដោយកាយកម្មវិច័យកម្មមិនទាន់ធ្វើទៅបើគិតគណិតនោះគិតទាំងប៉ះពាល់កាយស្រីណាមួយក៏ដោយគ្រាន់តែគិតក្នុងចិត្តអត់មានហើបមកទេអត់មានកាត់អាបត្តិអត់មានបាបការអាបត្តិទេតែអភិធម្មបាបហើយជាប់ចិត្តនឹងគំនិតដែលគិតនោះសូម្បីតែរឿងដែលលោកមួយអង្គលោកអត់មានអាបត្តិសតលោកមានជំងឺជាទម្ងន់ទៅហើយលោកមើលជាប់ចពោដែលនៅហាលនឹងហានស្នួរពិចារណាចពោនោះចពោអញថ្មីមិនទាន់បានប្រាអញថ្មីថ្មីថ្មីមុតម៉ាត់កើតឡើងជាចៃនៅក្នុងបដោយនឹងវិន័យខុសតាណាអត់ទៅទេវិន័យតែអភិធម្មចិត្តទេសង្កលិទ្ធិទុគតិបារិខាងខានទុគតិអបាយភូមិគឺដេរិឆាននៅចៃនៅក្នុងបដោយអានឹងមានចិត្តវិន័យណាអភិធម្មស្មោះបដោយម្ល៉េះហើយខាងអភិធម្មកាត់ខាងវិន័យមិនឲ្យខុសទេតែអភិធម្មឲ្យផលឲ្យផលផ្ទាល់ខ្លួនឯងយ៉ាងណាខាងអភិធម្មមិនទាន់ឲ្យផលទេខាងវិន័យឲ្យផលវិញដោយចិត្តជ្រះថ្លាអភិធម្មឲ្យផលមិនទាន់ទេដូចជាលោករៃទឹករៃទឹកអានឹងសង្ស័យអានឹងខាងចូលខាងអភិធម្មដែរលោករៃទឹកនោះបើតាមកសែនឹងដែលថាស្លាប់ទៅកើតទីនេះមិនមែនត្រូវអាបត្តិបាចរិយាណាអត់ទេចឹងលោកកន្ទួលទឹកជីទូកកន្ទួលទឹកខ្លាំងវាសន្ទុះស្ទុះខ្លាំងទៅវាធ្លាក់អើវាលះទៅលះទៅលោកភ័យភ័យមិនតោងតោងមិនដាច់ដាច់លោកភ័យថាអញអាបត្តិទៅគាត់អញអាបត្តិទៅគាត់អត់អាបត្តិទេគាត់សង្ស័យឯសង្ស័យមោហៈធម៌កាត់តដេឆានអានឹងខាងអភិធម្មអវិន័យអត់ទេវិន័យមានត្រីណាវិន័យក៏ដើមឈើអញចង់កាន់ចង់បេះបានប្រកាសទោសហើយម្យ៉ាងទៀតដែលយើងបោចបោចដើមឈើបេះកាប់ឈើស្មៅជំរះគៀនបលាំងប្រពុតរូបសធុបចេតដីចិត្តជ្រះថ្លាសតហើយខាងអភិធម្មទៅអត់ឲ្យអត់ឲ្យផលទេណាចិត្តជ្រះថ្លានោះមិនមែនឲ្យផលបើស្លាប់ពេលនោះទៅប្រុសទៅអបាយភូមិហើយកំពុងតែចិត្តកំពុងតែដកស្មៅកាប់ដីខ្ពស់ទាបក្បែរព្រះពុទ្ធរូបព្រះសធុបចេតដីចិត្តជាកុសលមែនតែត្រូវអាបត្តិអាបត្តិនោះបើស្លាប់គណៈទៅអត់ទៅរកតាមអភិធម្មនេះមុខគេតាមខាងវិន័យហើយម្ល៉េះហើយចិត្តខាងជាកុសលក៏មានជាអកុសលក៏មានទៅតាមនីតិដែលបានលើកឡើងចំពោះសកាបត្តិមួយមួយម្ល៉េះសរុបគ្នាគិតទាំងវិន័យផងអភិធម្មផងសរុបគ្នាហើយខាងអភិធម្មដែលបានយកទៅជាវិន័យនេះត្រឹមតែគណៈចិត្តទី6ត្រង់ជាមនចិត្តស្ទុះ7គណៈហើយចំពោះការឃើញក្តីឬក្តីបានកាត់ទៅជាអាបត្តិតាមគណៈចិត្តទី1មិនកាត់ទេដល់គណៈចិត្តទី6ជាមនចិត្តស្ទុះ7គណៈកន្លែងនោះបានកាត់ទៅជាសង្រួមនិងមិនសង្រួមកាត់អាបត្តិនៅកន្លែងនោះណាអានឹងសូមព្រះហន្តព្រះបានមានដែរព្រះហន្តលោកញោមលោកមួយលោកបែកគ្នាទៅហើយញោមប្រុសប្រាប់ដល់លោកម្ចាស់អើយឥឡូវសូមហៅញោមស្រីវិញមកកណាអត់មាននរណាប្រណើទេលោកលោកអត់បានគិតគូរវិន័យដែរទៅប្រាប់ញោមញោមស្រីមកវិញអាបត្តិសង្ឃិរិស័យដឹកនាំម៉ែបានប្តីប្រពន្ធវិញម៉ែលេខម៉ែឪលេងគ្នាដែរអាបត្តិសង្ឃិរិស័យដែរនឹងចំពោះសកាបត្តិបានមានលោកមានទុកបីទៀតលោកជាអកិរិយាចិត្តហើយណាតែទោះនៅមានណានៅជុំ